ណែនាំរបស់ក្រសួងអប់រំយុវជននិងកីឡាក្រសួងអប់រំយុវជននិងកីឡាសូមជម្រាបជូនដល់លោកគ្រូអ្នកគ្រូសាស្ត្រាចារ្យសិស្សមាតាបិតាអាណាព្យាបាលសិស្សនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ឲ្យបានជ្រាបថាដោយយោងតាមរយៈក្រសួងធនធានទឹកនិងឧតុនិយមនិងមានបញ្ហាអាកាសធាតុនាពេលបច្ចុប្បន្នមានការឡើងកម្ដៅដល់និងលើសពី40អង្សាសេអាស្រ័យហេតុដូចបានជម្រាបជូនខាងលើក្រសួងសូមធ្វើការណែនាំដល់គ្រឹះស្ថានអប់រំដូចខាងក្រោម1នៅពេលព្រឹកត្រូវចូលរៀននៅវេលាម៉ោង7ព្រឹកនិងចេញពីរៀននៅវេលាម៉ោង 10:30 នាទីព្រឹក2នៅពេលរសៀលត្រូវចូលរៀននៅវេលាម៉ោង 13:30 នាទីរសៀលនិងចេញពីរៀននៅវេលាម៉ោង 17:00 ល្ងាច 3ការអនុវត្តតាមចរាចរណ៍ណែនាំនេះនឹងធ្វើរហូតដល់ផុតរដូវក្តៅសូមជម្រាបជូនផងដែរថាចរាចរណ៍ណែនាំនេះធ្វើឡើងក្នុងគោលបំណងដើម្បីទប់ស្កាត់ហានិភ័យនិងជៀសវាងនៅជំងឺផ្សេងៗដែលប៉ះពាល់ដល់សុខភាពសាសានុសិស្សលោកគ្រូអ្នកគ្រូក្រសួងអប់រំយុវជននិងកីឡាសង្ឃឹមនឹងជឿជាក់យ៉ាងមុតមាំថាប្រធានមន្ទីរនាយកនាយិកាលោកគ្រូអ្នកគ្រូសាសានុសិស្សមាតាបិតាអាណាព្យាបាលសិស្សនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ជ្រាបជាព័ត៌មានរាជធានីភ្នំពេញថ្ងៃទី25ខែមេសាឆ្នាំ2019រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបណ្ឌិតសភាចារ្យហុងជួននរិន